សួស្តីខ្ញុំបាទតិនហ្វីមួយថ្ងៃនេះដែរខ្ញុំមានរឿងពីរយ៉ាងដែលនិយាយអំពី Facebook ជូនបងប្អូនស្ដាប់ទាំងអស់គ្នាហើយរឿងនេះគឺជារឿងធំខ្ញុំក៏ទទួលបានសម្បត្តិមួយច្បាប់ឥឡូវនេះនឹងអានជូនអ្នកទាំងអស់គ្នាតែដៃមួយមកបាទ អរគុណអរគុណដែលប្រើបានហើយរឿងទី1ហ្នឹងគឺនិយាយពីរឿងអ្នកដែលចូលចិត្តលេង Facebook នោះគឺចូលចិត្ត post status ឬក៏ post រូបដាក់និយាយថាអល់ណាប់មិនដឹងជាប្រកាច់យកស្អីនិយាយទៅតាមគ្នាពាក្យសំណប់ចិត្តមិនព្រមនិយាយណាប់អល់ណាប់ហេបឡែកឯងខមមិនផងអល់ណាប់ជប់ជប់មិនដឹងជាលបល់យកទេមិនឈប់ទៅបាទរឿងមួយទៀតគឺរឿង check in អួតលុយគ្នាទៅតាម Facebook ហ្នឹងឯងចូលចិត្តដែរអាផុសរូបលុយច្រើនច្រើនហើយនិយាយអល់ណាប់អើយគ្មានលុយចាយទេមិនដឹងថាពួកម៉ាយើងមួយណាជាចៅមើលប៉ាយើង check in ទៅគេតាមរកទៅគេប្លន់ទៅអាម៉េចទៅមកដល់ផ្ទះផុសទៀតហ៎អល់ណាប់អើយគេប្លន់ខ្ញុំហើយព្រោះនៅតែអល់ណាប់អល់ណាប់លោតហ៎អល់ណាប់ដើមហេតុពីអល់ណាប់អញ្ចឹងហើយកុំមក check in ច្រើនពេកម៉ាអរគុណញ៉េ។